មកថ្មីខ្ញុំភ័យដែរកាលមុនអត់មានហ៊ានទៅជើចមួយគេទេគ្រាន់តែឃើញមុខញ័រដៃញ័រជើងទៅតាត់រត់ប្រូចកាដូរៀននៅសាលាភ្នំដូនពេញបាទអរគុណណាស់ឥឡូវនេះវិលមកដល់រឿងរបស់យើងវិញសូមសួរទៅបងប្អូននិស្សិតថាតើយើងមានចំណុចអ្វីដែលក្នុងរឿងកងកម្មកងកាយចំណុចល្អទី1នេះយើងអាចបូកសរុបចំណុចល្អល្អនីមួយៗហ្នឹងបង្កើតនៅក្នុងចំណុចល្អទី1នេះមានទេបើយើងអត់រកចំណុចល្អឃើញយើងលើកជាសំណួរតែម្ដងឃើញថាចំណុចល្អក្នុងនេះហើយយើងលើកសំណួរជូនដល់លោកវគ្គមិនលោកបណ្ឌិតរបស់យើងដែលលោកកំពុងតែទន្ទឹងរង់ចាំនៅបាទសំណួរសូមសូមជ័យបងអូនបាទជាដំបូងខ្ញុំបាទសូមគោរពចំពោះលោកសាស្ត្រាចារ្យវាគ្មិនបាទចំពោះចំណុចល្អទី1នេះខ្ញុំបាទសង្កេតឃើញមានចម្ងល់មួយដែលកើតឡើងនៅពេលដែលបាទអានចំណុចល្អនេះបាទចំពោះចម្ងល់នោះគឺនៅពេលដែលនិមលឃើញឪពុករបស់ខ្លួនបានដឹកគោមកកូនគោមកអញ្ចឹងទៅនាងសប្បាយចិត្តមានចិត្តពេកអរយ៉ាងខ្លាំងប៉ុន្តែជាមួយគ្នានេះផងដែរហេតុអីបានជានាងបែរជាពោពេញទៅដោយសេចក្តីសុខខ្សឹកខ្សួលរួមជាមួយគ្នានេះផងដែរនាងត្រេកអរហើយហេតុអីបានមានការសឹកខ្សឹកខ្សួលក្នុងចិត្តហ្នឹងកើតឡើងជាមួយគ្នាផងដែរបាទបូកសំគ្នាអញ្ចឹងអរគុណសូមប្រគល់នាទីជូនលោកសាស្ត្រាចារ្យបណ្ឌិតសូមអញ្ជើញមកចំពោះសំណួររបស់ប្អូនដែលលើកឡើងអំពីស្ថានភាពទឹកចិត្តរបស់នាងនិមលដែលពេលដែលឃើញឪពុកដឹកគោត្រឡប់មកវិញហ្នឹងដូចជារីករាយត្រេកអរហើយបន្ទាប់មកវាទៅជាក្រៀមក្រំទៅវិញមកក្រៀមក្រំទៅវិញអានេះគឺវាតកតងទៅនឹងស្ថានភាពផ្ទាល់របស់គ្រួសាររបស់នាងនិមលមកយើងដឹងហើយគឺថាម្ដាយកំពុងតែឈឺហើយត្រូវការប្រាក់ដើម្បីយកមកព្យាបាលជំងឺម្ដាយហើយដែលគ្មានដំណោះស្រាយអីទាំងអស់គឺសុខចិត្តយកគោដែលថាជាទីស្រឡាញ់ព្រោះខ្មែរយើងទោះបីសັດក៏ដោយក៏យើងស្រឡាញ់ដែរបាទខ្មែរកាន់ពុទ្ធសាសនាចឹងសັດដែលនៅក្នុងផ្ទះជាមួយនឹងទោះបីគូទោះបីឆ្កែទោះបីឆ្មាមកយើងគិតថាជាសັດដែលមានជីវិតដែលយើងត្រូវតែអាណិតត្រូវតែស្រឡាញ់ដូចគ្នាអញ្ចឹងវាប្រឈមមុខនឹងស្ថានភាព2បាទទី1សក្តីអាណិតទៅលើសັດដែលខ្លួនស្រឡាញ់បើលក់ទៅគេយកទៅស្រឡាញ់ដូចយើងមិនអីទេប៉ុន្តែបើលក់ទៅស្អាប់តែគេយកទៅកាប់យកទៅសម្លាប់យកសាច់មកវាកើតមានអាការសោកស្ដាយនៅក្នុងជីវិតសត្វហ្នឹងប៉ុន្តែអាការប្រឈមមុខមួយទៀតគឺជីវិតម្ដាយអញ្ចឹងវាមកវាមានអាការប្រឈមមុខពីរយ៉ាងសេចក្តីអាណិតអសូរទៅដល់សត្វដែលខ្លួនចិញ្ចឹមហើយនឹងសេចក្តីកតញ្ញូចំពោះម្ដាយហើយនៅពេលហ្នឹងគឺអ្នកនិពន្ធបង្ហាញអំពីទឹកចិត្តទាំងពីររបស់នាងនិមលបាទបាទសូមអរគុណលោកសាស្ត្រាចារ្យបណ្ឌិតឃើញថាការបកស្រាយបញ្ជាក់នេះគឺថាបានច្បាស់លាស់ហើយល្អមែនទែនគឺថាបញ្ជាក់ពីកតញ្ញូតាធម៌របស់កូនចំពោះម្ដាយនៅក្នុងរឿងហ្នឹងអញ្ចឹងមានបងអូនណាមានសំណួរអ្វីទៀតជូនដល់លោកសាស្ត្រាចារ្យបណ្ឌិតសូមចេញទីម៉ាត់ឈ្មោះសុកចន្ទផងមកពីសមាគមអ្នកនិពន្ធខ្មែរនៅក្នុងចំណុចលោវគ្គទី1នេះខ្ញុំបាទអានទៅឃើញកន្លែងអ្នកនិពន្ធពណ៌នាគឺគាត់និយាយថាទ្រង់សិទ្ធិគុណរំភើបស្ទើរស្រុតវិញ្ញាណព្រោះអ្នកមិនដែលឃើញនារីណាស្អាតអញ្ចឹងខ្ញុំចង់ឆ្ងល់នៅពាក្យថាអ្នកព្រោះអីអ្នកនេះខ្ញុំមិននឹងប្រកាសថាជាបុរសទី2ឬក៏ទី3អ្នកនិពន្ធចំនួនដើមយើងចូលចិត្តប្រើជាបុរសទី3ពណ៌នាទៅលើតួអង្គតែយើងអាចប្រើពាក្យគាត់ឬក៏យ៉ាងម៉េចហើយសូមបញ្ជាក់នៃពាក្យនេះបាទសូមអរគុណសូមអរគុណសូមជួយលោកសាស្ត្រាចារ្យបណ្ឌិតមកចំពោះសំណួររបស់បងអូនដែលចាប់អារម្មណ៍អំពីការប្រើសព្វនាមនៅក្នុងការរៀបរាប់អំពីតួអង្គរបស់អ្នកនិពន្ធការប្រើពាក្យអ្នកដែលតាមវេយ្យាករណ៍យើងថាជាបុរសទី2ហើយអ្នកនិពន្ធបែរជាប្រើពាក្យអ្នកនេះនៅក្នុងបញ្ជាក់ថាជាបុរសទី3ទៅវិញយើងតាមវេយ្យាករណ៍នេះយើងអាចនិយាយចឹងហើយប៉ុន្តែគាត់ថាតាមអាសັບដែលប្រើប្រាស់ទូទៅនឹងអ្នកវាមានន័យច្រើនបាទអាចជាមនុស្សដែលយើងនិយាយទៅគឺបរិភពទី2នឹងហើយក៏អាចជាពេលខ្លះគេហៅបងថ្លៃថាអ្នកដែរបាទហើយនៅក្នុងករណីអានេះការតែងនិពន្ធអ្នកនិពន្ធភាគច្រើនប្រើពាក្យនាងសម្ដៅទៅលើស្ត្រីហើយប្រើពាក្យអ្នកនឹងសម្ដៅទៅលើបរិភពនឹងក្នុងន័យថាជាបរិភពទី3ដែរបាទអានឹងមានតែប៉ុណ្ណឹងទេវាអាភាសាវិជ្ជាហ្នឹងភាសាអសសិលវាអាចវាខុសគ្នាតិចតួចបាទយើងអាចយកវិជ្ជាទៅប្រើប្រាស់នៅក្នុងអសសិលទាំងស្រុងទេអានឹងជាវិធីជាសិល្បៈរបស់អ្នកនិពន្ធបាទសូមជូនប៉ុណ្ណឹងបាទ
បាទសូមអរគុណនឹងការបកស្រាយរបស់លោកសាស្ត្រាចារ្យបណ្ឌិតឥឡូវនេះសូមបកគលនីតិនេះជូនលោកសាស្ត្រាចារ្យបណ្ឌិតថាតើនៅក្នុងចំណុចល្អទី1នេះលោកសាស្ត្រាចារ្យបណ្ឌិតមានចំណុចអ្វីដែលបានជម្រាបជូនឬក៏មានសំណួរអ្វីទៅបងប្អូនវិញដែរឬទេបាទសូមអញ្ជើញបាទនៅក្នុងចំណុចល្អទី1នេះខ្ញុំចង់ជម្រាបសួរទៅបងប្អូននិស្សិតអំពីមនុស្សសញ្ចេតនារបស់តួអង្គប្រុសនិស្សិតគុណហើយបានជាគ្រាន់តែជួបនាងនិមលមកនៅក្នុងពេលដំបូងសោះនៅលើកទី1សោះបាទគាត់នៅឃើញមកផ្លែតហៅថាជាលើកទី1ហើយវារយៈពេលខ្លីទៀតហើយស្អាប់តែមានការថាមនុស្សចេតនាចាប់ចិត្តស្នេហាតែកត្តាអ្វីខ្លះដែលនាំឲ្យអនិសិទ្ធគុណនឹងចាប់ចិត្តលើនាងនិមលភ្លាមហ្នឹងបងប្អូនអាចសួរបានអាចឆ្លើយបានសូមអញ្ជើញបងអូនស្រីនាងខ្ញុំមកឈ្មោះម៉េចបញ្ញាមកពីសាលាសកលវិទ្យាល័យជាតិគ្រប់គ្រងផ្នែកទេសចរចំពោះសំណួរនេះនាងខ្ញុំសូមឆ្លើយថាសិទ្ធគុណគ្រាន់តែបានឃើញនាងនិមលបន្តិចក៏បាក់ចិត្តស្រឡាញ់ភ្លាមវាមានកត្តាជាច្រើននៅក្នុងនោះទី1សិទ្ធគុណគឺជាបុរសដែលមកពីទីក្រុងគេធ្លាប់ឃើញភាពឆាតឆាយនារីដែលមានភាពសិចស៊ីនិងភាពរស់រាយបែបបរទេសប៉ុន្តែចំពោះនាងនិមលគឺជាក្មេងស្រីដែលនៅស្រុកស្រែចំការគេគឺជាមនុស្សដែលគ្មានការតុបតែងខ្លួនឬក៏គ្មានសម្ភារបំពាក់ដែលជួយលម្អពីលំអជំនួយសម្រាប់ធម្មជាតិរបស់នាងឡើយប៉ុន្តែវាបែរជាធ្វើឲ្យសិទ្ធគុណមានការផ្លែចិត្តហើយដាក់អារម្មណ៍យ៉ាងខ្លាំងក្នុងកាយវិការសម្រាប់ហើយនឹងការនិយាយស្ដីដែលសុភាពរបស់និមលដូចជាពេលដែលនាងបានលើកកាយទឹកនាងលើកជូនឪពុកហើយនឹងអ្នកប្រុសដូច្នេះនាងមានកាយវិការយ៉ាងសុភាពដូចជាបានបញ្ជាក់ថានាងដើរឲ្យនំតូនយ៉ាងសុភាពត្រឡប់ទៅវិញនេះវាគឺជាកត្តាសំខាន់ដែលជាតម្លៃថ្លៃថ្នូររបស់ស្ត្រីខ្មែរយើងអញ្ចឹងបុរសដែលមកពីទីក្រុងភ្នំពេញដែលមិនបានដឹងពីចរិតសុភាពពិតប្រាកដរបស់នារីខ្មែរពិតជាមានការចាប់ចិត្តហើយបាក់ស្រឡាញ់ចា៎នេះខ្ញុំសូមសូមអរគុណថាតាបងណាមានចំណុចបន្ថែមអីទៀតទេបើសិនជាអត់នឹងប្រកលនីតិនេះជូនលោកសាស្ត្រាចារ្យបណ្ឌិតបងណាមានទៀតទេអញ្ចឹងសូមប្រកលនីតិ